បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទហើយនៅក្នុងថ្ងៃដែរគឺយើងជួបគ្នាជាថ្មីបន្តទៀតបាទជាមួយនឹងការបាទសិក្សានៃតាញ់ករណីរបស់យើងជាបន្តទៀតបាទដោយនៅក្នុងថ្ងៃនេះគឺខ្ញុំលើកយកនៅប្រធានសភាសិទ្ធិរបស់យើងដើម្បីធ្វើការសិក្សាទៅលើការតាញ់ករណីបាទដើម្បីបងប្អូនទាំងអស់គ្នាអាចចេះនៃតាញ់ករណីបាទបែបពន្យល់សភាសិទ្ធិហើយបាទយើងលើកយកប្រធានមួយដែលជាប្រធានសភាសិទ្ធិមួយដែលបានចែងថាបាទងើយស្កកឲនដាក់ក្របបាទហើយគេឲ្យយើងចូលបងបាទបកស្រាយសភាសិទ្ធិនេះឲ្យបានក្បោះក្បាយព្រមទាំងលើកឧទាហរណ៍ជាក់ស្ដែងនៅក្នុងអក្សរសិល្ប៍មកបញ្ជាក់ផងបាទអញ្ចឹងគឺខ្ញុំនឹងធ្វើការបង្ហាញបាទក៏ដូចជាពន្យល់បងប្អូនទាំងអស់គ្នាថាតើយើងត្រូវធ្វើដូចម្ដេចហើយនៅក្នុងគម្រោងតាំងក្ដីរបស់យើងហើយវីដេអូនេះគឺចង់បញ្ជាក់ថាគឺយើងធ្វើការសិក្សាឲ្យច្បាស់ទៅលើគម្រោងតែងបាទតើតើនៅក្នុងសេចក្តីផ្ដើមបាទហើយនៅក្នុងតួសេចក្តីហើយនៅក្នុងសេចក្តីបញ្ចប់គឺយើងធ្វើបែបណាបាទយើងត្រូវធ្វើបែបណាបែបណាខ្លះគឺយើងនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងមើលទាំងអស់គ្នាតែម្ដងទៅលើប្រធានទាំងមូលនេះគឺគេដាក់ថាងើយស្កកឲនដាក់ក្របបាទហើយនៅក្នុងបាទរបស់ពីសិទ្ធិរបស់យើងនេះដែរគឺយើងមុននឹងយើងបកស្រាយគឺយើងត្រូវដឹងផងដែរថាតើប្រធានសភាសិទ្ធិរបស់យើងនេះគឺវាចូលទៅនឹងលក្ខណៈទីប្រមាណរបស់សភាសិទ្ធិយើងដែលយើងដឹងហើយថាចំពោះសភាសិទ្ធិរបស់យើងគឺមាន3លក្ខណៈហើយទី1គឺគេហៅថាបាទសភាសិទ្ធិដែលមានន័យធៀបសុទ្ធទី2គឺសភាសិទ្ធិដែលមានន័យត្រង់ផងហើយនឹងន័យធៀបផងទី3គឺសភាសិទ្ធិដែលមានបាទន័យត្រង់សុទ្ធតែយើងក៏លេចទៅមើលប្រធានយើងមួយផ្លែតគឺជាប្រធានបាទសភាសិទ្ធដែលមានន័យធៀបធៀបទាំងពីរឃ្លាគឺងើយស្កកក៏ជាន័យធៀបចំណែកឯឱនដាក់ក្របក៏ជាន័យធៀបប៉ុន្តែនៅក្នុងការបកស្រាយបាទនៅក្នុងការបកស្រាយទៀតសោតគឺយើងត្រូវបកស្រាយបាទពន្យល់គេទៅតាមន័យត្រង់មុនហើយបានយើងធ្វើការពន្យល់ទៅលើន័យធៀបជាក្រោយហើយនៅក្នុងការពន្យល់ន័យត្រង់ណាគឺយើងផ្ដល់ឧទាហរណ៍គេផងនៅក្នុងការពន្យល់ន័យធៀបគឺយើងត្រូវផ្ដល់ឧទាហរណ៍ជាក់ស្ដែងឲ្យគេផងទាំងនៅក្នុងសង្គមក៏ដូចជានៅក្នុងអសរសសិលបាទអញ្ចឹងដើម្បីកុំឲ្យខាតពីយូរបាទយើងចូលទៅមើលគម្រោងតែងទាំងអស់គ្នាតែម្ដងបាទបាទដែរនៅក្នុងគម្រោងតែងសក្តិរបស់យើងនេះគឺមាន3ចំណុចធំធំតែចំណុចទាំង3នេះគឺបងប្អូនទាំងអស់គ្នាប្រកាសជាបានដឹងច្បាស់បាទគឺចំណុចទី1គឺសេចក្តីផ្ដើមបាទចំណុចទី2គឺអ្វីគឺតួសេចក្តីហើយចំណុចទី3គឺជាសេចក្តីបាញ់បញ្ចប់បាទហើយនៅក្នុងចំណុចទាំង3ធំធំនេះបងប្អូនទាំងអស់គ្នាត្រូវចេះឲ្យច្បាស់ហើយកុំឲ្យរំលងបាទនៅក្នុងការសរសេរហាមរំលងចំណុចណាមួយជាដាច់ខាតបាទអញ្ចឹងបានជាខ្ញុំធ្វើការបង្ហាញពីគម្រោងហើយនៅក្នុងវីដេអូនេះគឺផ្ដោតសំខាន់ទៅលើគម្រោងនៅក្នុងការសរសេរតែម្ដងបាទហើយបើសិនបើយើងអត់ច្បាស់ពីគម្រោងរសេទេគឺយើងអាចនឹងបាត់បង់ឬក៏ភ្លេចនៅចំណុចណានមួយដែលយើងបានសិក្សាដែលយើងត្រូវសរសេរនោះអញ្ចឹងយើងមើលទៅលើបាទសេចក្តីផ្ដើមគឺយើងមានលំនាំបញ្ហាចំណោលបញ្ហាឬក៏យើងហៅថាបង្ហាញបញ្ហាបាទហើយចំណុចទី3គឺគេហៅថាចំណោតបញ្ហាដែលលំនាំបញ្ហាគឺនៅក្នុងវិធាននីតិសាស្ត្រគឺយើងត្រូវនិយាយគំនិតទូទៅដែលទាក់ទងទៅនឹងប្រភពរបស់សភាសិទ្ធិនិងគោបំណងរួមរបស់សភាសិទ្ធិ
បាទអញ្ចឹងយើងដឹងហើយថាប្រភពរបស់សុភាសិតរបស់យើងគឺស្ថិតនៅក្នុងប្រទេសកម្ពុជាយើងដែលបាទប្រទេសយើងគឺសម្បូរទៅដោយសុភាសិតបាទពាក្យសុភាសិតស្លោកអីផ្សេងផ្សេងបាទច្បាប់អីផ្សេងផ្សេងហ្នឹងបាទដែលអ្នកណាគេនេះបង្កើតគឺបាទអ្នកប្រាជ្ញបណ្ឌិតកវីអីអ្នកនិពន្ធនៃជាដើមហ្នឹងបាទតាំងពីបុរាណកាលមកគាត់បានតាក់តែងឡើងនៅសុភាសិតឯពាក្យស្លោកទាំងអស់ហ្នឹងហើយចំពោះគោលបំណងរួមរបស់សុភាសិតរបស់យើងគឺយើងនិយាយមកគឺបាទគាត់សម្រាប់អប់រំទូមានព្រះម្ដាយកូនចៅយើងចង់បាទឲ្យកូនចៅយើងទាំងអស់គ្នាហ្នឹងគឺរស់នៅដោយបានសុភមង្គលឬក៏សេចក្តីសុខបាទអញ្ចឹងនេះនៅក្នុងសុភាសិតរបស់យើងគឺយើងអាចដាក់នៅគេហៅថាលំនាំដើមគឺគេហៅថាលំនាំបញ្ហាហ្នឹងគឺយើងនិយាយឲ្យតាក់ទងទៅនឹងបាទចំណុចនៃប្រភពរបស់សុភាសិតហើយនឹងគោលបំណងរួមរបស់សុភាសិតបែបនេះដូចខ្ញុំបានលើកឡើងអញ្ចឹងបន្ទាប់ពីយើងធ្វើការបាទនិយាយអំពីចំណូលបញ្ហារួចហើយគឺយើងដល់ចំណុចទី2នេះគឺចំណូលបញ្ហាបានលំនាំបញ្ហាហើយគឺយើងដល់ចំណូលបញ្ហាឬក៏យើងអាចហៅថាបង្ហាញបញ្ហាបានអញ្ចឹងយើងមើលបាទចំពោះចំណុចនេះគឺយើងមើលបាទគឺចលនចំណូលបញ្ហាហ្នឹងគឺយើងគ្រាន់តែបាទដាក់ថាហេតុដូច្នេះហើយទើបមានសុភាសិតមួយបានលើកឡើងថាឬបានពោលថាហើយយើងបើកសញ្ញាភន្តរៈមកយើងដាក់នៅប្រធាននៃសុភាសិតរបស់យើងចូលបាទអញ្ចឹងយើងមើលចំណុចទី3នៅក្នុងសេចក្តីប្រាំគឺបាទចំណោតបញ្ហាហើយចំណោតបញ្ហានេះគឺយើងដាក់យ៉ាងម៉េចចំណោតបញ្ហាគឺយើងត្រូវចោទសួរបាទប្រធានជាបញ្ហាដើម្បីជាតក្កល័យកនៅក្នុងការបកស្រាយនៅក្នុងចំណុចទួសេចក្តីបាទអញ្ចឹងយើងធ្វើការចោទសួរមកបាទយើងក្បួននៃការចោទសួររបស់យើងគឺយើងដឹងហើយថាយើងចោទសួរថាបើសិនជាវាជាសុភាសិតបែបនេះយើងចោទថាតើសុភាសិតនេះមានអត្ថន័យដូចម្តេចបើចេញដាក់ប៉ុណ្្នឹងមកបន្តមកទៀតបាទអញ្ចឹងយើងសង្ឃឹមតាមបងប្អូនទាំងគ្នានៅក្នុងសេចក្តីប្រាំនេះគឺគ្មានបញ្ហាទេបាទគឺទៅលើបាទប្រធានរបស់យើងនេះបាទអូខេអញ្ចឹងបើសិនជាមានបាទចម្ងល់អីគឺយើងអាចធ្វើការបាទ comment នៅខាងក្រោមចំពោះបាទចំណុចដែលខ្ញុំបានបញ្ជូនទៅលើសេចក្តីប្រាំបាទសង្ឃឹមថាយើងនឹងចេះចាំស្ទាត់បាទហើយចំណុចទី2គឺទួសេចក្តីដែលយើងមាន5ចំណុចបាទដែលជាទី1គឺឃ្លាភ្ជាប់ហើយយើងត្រូវប្រើឃ្លាភ្ជាប់មកហើយឃ្លាភ្ជាប់របស់យើងគឺមានច្រើនហើយយើងអាចដកយកឃ្លាភ្ជាប់ណាមួយមកប្រើក៏បានដែរហើយយើងឆ្នៃខ្លួនឯងយ៉ាងម៉េចក៏បានដែរសំខាន់គឺយើងត្រូវចេះប្រើនៅឃ្លាហ្នឹងដើម្បីភ្ជាប់ទៅកាន់ការពន្យល់ពាក្យកណ្ដឹងបាទយើងនិយាយមកថាដើម្បីបកស្រាយនៅប្រធានអីអញ្ចឹងចុចនេះគឺចង់បញ្ជាក់ថាយើងអាចសេបន្ថែមទៀតតោះខ្លួនយើងបាទអញ្ចឹងខ្ញុំមិនបាច់ចាំលើកយកមកបាទនិយាយទៅទៀតគឺវិញយើងបាទចេះអស់ហើយហើយចំពោះបញ្យលពាក្យកលឹះគឺយើងត្រូវបញ្យលទៅលើពាក្យងឿយបាទ1ទី2គឺពាក្យស្កកនៅទី3គឺពាក្យអោនហើយចុងក្រោយគឺពាក្យដាក់ក្រពបាទអញ្ចឹងយើងមើលបាទហើយនៅក្នុងការបញ្យលយ៉ាងម៉េចយ៉ាងម៉េចគឺយើងច្រងចាំទស្សនានៅមកភាគបន្តគឺខ្ញុំនឹងធ្វើការអានជូននៅសេចក្តីអធិប្បាយជូនបងប្អូនទាំងគ្នាបាទអញ្ចឹងយើងមើលត្រួសសិនដើម្បីយើងយកទៅរៀនធ្វើបាទងើយនេះគឺចង់សំដៅទៅលើគេហៅថាអសគឺឈោណាឈោបាទឬក៏បះឡើងទៅលើអានេះគេហៅថាងើយបាទងើយហ្នឹងអូខេអញ្ចឹងយើងមើលបន្តទៀតពាក្យទី2គឺស្កកបាទស្កកហ្នឹងគឺសំដៅទៅលើគួរស្រូវដែរមិនមានគ្រាប់ឬក៏សាច់អង្ករបាទហើយពាក្យទី3គឺអោនបាទតុនបាទចុះក្រោមឬក៏បន្ទន់ទៅមុខបាទឬក៏សំយងចុះហ្នឹងគឺពាក្យអោនមានន័យបែបហ្នឹងហើយដាក់គ្រាប់ស្អីគេដាក់គ្រាប់ហ្នឹង
ដាក់គ្រាប់នឹងគឺមានន័យថាជារុក្ខជាតិស្រូវដែលមានគ្រាប់ពេញមានន័យថាគ្រាប់ស្រូវយើងស្គាល់គ្រាប់ស្រូវណាបាទអញ្ចឹងមានដាក់គ្រាប់គឺមានន័យថាក្នុងគ្រាប់នឹងគឺមានគ្រាប់ពេញឬក៏មានបាទគ្រាប់អង្ករនៅក្នុងនោះនៅក្នុងសាច់ស្រូវក្នុងនេះស្រូវនឹងណាបាទគ្រាប់ស្រូវនឹងបន្ទាប់ពីយើងធ្វើការបញ្យល់ពាក្យហើយគឺយើងដល់ចំណុចទី3បាទគឺយើងបញ្យល់នៃប្រធានហើយចំពោះបញ្យល់នៃប្រធាននេះគឺយើងដាក់ថាដូចនេះប្រធានមានខាងលើមានន័យថាគួរស្រូវដែលឈរត្រង់ទៅលើគឺมันមានដាក់គ្រាប់ប្រៀបដូចជាមនុស្សមានអត្តចរិតអួតក្អេងក្អាងតែมันទទួលបាននៅផលល្អផ្ទុយទៅវិញគួរស្រូវដែលទន់ចុះបាទគឺមានន័យថាមានគ្រាប់ពេញប្រៀបដូចទៅនឹងមនុស្សបាទដែលមានគេហៅថាដៃចេះដាក់ខ្លួនឲ្យទៀបបាទតែងទទួលបាននៅផលល្អបើអញ្ចឹងយើងបញ្យល់នៃប្រធានគឺយើងបញ្យល់បែបហ្នឹងមកបាទហើយតទៀតយើងធ្វើការបកស្រាយប្រធានបាទនៅក្នុងការបកស្រាយប្រធាននីតិសាស្ត្រគឺយើងត្រូវចងចាំចំពោះប្រធាននៃសភាសិទ្ធរបស់យើងគឺតែងតែមាននៃ2បាទគឺនៃចំហើយនឹងនៃធៀបបាទអញ្ចឹងទី1តើបងប្អូនទាំងគ្នាធ្វើការបកស្រាយយ៉ាងដូចម្ដេចបាទគឺយើងអត់ធ្វើការបកស្រាយទៅតាមនៃធម្មតាទេតាមប្រធានបញ្ជូលទូទៅធម្មតាទេគឺយើងត្រូវបកស្រាយទៅលើឃ្លាទី1មុនបាទហើយឃ្លាទី1ហ្នឹងគឺយើងបកស្រាយមាន2ចំណុចផងដែរគឺនៃត្រង់ផងហើយនឹងនៃធៀបធៀបផងហើយចំពោះនៃត្រង់គឺយើងត្រូវផ្ដល់ឧទាហរណ៍គេហើយចំពោះនៃធៀបក៏យើងត្រូវបាទផ្ដល់ជាឧទាហរណ៍ដើម្បីឲ្យគេបានយល់ផងដែរឥឡូវនេះគឺយើងដកមកឃ្លាដោយសារទិសសិទ្ធិរបស់យើងគឺមាន2ឃ្លាអញ្ចឹងយើងត្រូវយកឃ្លាទី1មកធ្វើការពន្យល់ដោយយើងពន្យល់ទាំងនៃត្រង់ហើយនឹងនៃធៀបអញ្ចឹងយើងពន្យល់នៃអីមុនគឺយើងពន្យល់នៃត្រង់ទៅលើឃ្លាទី1ហើយយើងធ្វើការពន្យល់នៃធៀបនៅក្នុងឃ្លាទី1នឹងដូចដែរបាទអញ្ចឹងយើងមើលបាទចំពោះការបកស្រាយគឺទៅលើបាទការបកស្រាយអត្តន័យនៃងឿយស្កកបាទអញ្ចឹងយើងមើលទៅតាមន័យត្រង់ឬក៏យើងហៅម្យ៉ាងទៀតថាអត្ថានុរូបគឺគួរស្រូវដែលឈរត្រង់ទៅលើគឺជាគួរស្រូវដែលគេហៅថាផ្លែរុក្ខជាតិហ្នឹងគឺវាមានវាមិនមានដាក់គ្រាប់បាទអញ្ចឹងអាហ្នឹងគឺពាក្យថាងើយស្កកគឺសំដៅទៅលើរុក្ខជាតិបាទឬក៏ស្រូវគួរស្រូវហ្នឹងដែលឈរត្រង់ទៅលើគឺគួរផ្លែរុក្ខជាតិដែលផ្លែហ្នឹងមិនមានដាក់គ្រាប់អាហ្នឹងគេហៅថាងើយស្កកអលេនេះគឺយើងទៅមើលទៅលើនៃធៀបថាតើឃ្លាទី1ដែលឃ្លាថាងើយស្កកហ្នឹងគឺនៃធៀបយ៉ាងដូចម្ដេចឬក៏យើងគេហៅថាអត្ថបដិរូបនឹងយ៉ាងម៉េចអញ្ចឹងគឺគេចង់សំដៅទៅលើមនុស្សដែលប្រព្រឹត្តប្រកបដោយឫកពីអួតក្អេងក្អាងតែមិនទទួលបាននៅផលល្អណាអត់ទទួលបានផលល្អទេចំពោះអ្នកដែរអួតក្អេងក្អាងហ្នឹងអញ្ចឹងឃ្លាដែលគេដាក់ថាងើយស្កកណាហើយយើងមើលពេលយើងធ្វើនៃធៀបហើយគឺយើងត្រូវផ្ដល់ឧទាហរណ៍ក្នុងសង្គមនិងក្នុងអសសហេតុអីដោយសារតែប្រធានរបស់គេដែនកំណត់របស់ប្រធានយើងត្រូវមើលផងណាព្រោះដែនកំណត់របស់គេគេឲ្យយើងបាទពន្យល់សភាសិទ្ធនឹងបានខ្វះខ្វាយហើយឲ្យលើកឧទាហរណ៍ជាក់ស្ដែងនិងក្នុងអសសអញ្ចឹងយើងត្រូវលើកទាំងអសសទាំងក្នុងសង្គមជាក់ស្ដែងបាទអញ្ចឹងយើងមើលឧទាហរណ៍នៅក្នុងសង្គមជាក់ស្ដែងគឺមនុស្សដែលមានរឹកពីក្អេងក្អាងបាទមិនទទួលបាននៅលទ្ធផលល្អជាងយើងរៀបរាប់ថែមមកថាមនុស្សដែលមានរឹកពីក្អេងក្អាងយ៉ាងម៉េចណាយើងរៀបរាប់ខ្លួនឯងមកបាទអញ្ចឹងក្នុងនេះគឺគ្រាន់តែជាគ្រងឲ្យយើងបាទធ្វើដោយជោគជ័យក្នុងប្រធានយើងទេអូខេអញ្ចឹងយ៉ាងម៉េចយ៉ាងម៉េចទៀតគឺយើងចងចាំទស្សនានៅបាទការអានជូននៅស្ដីអធិប្បាយខ្ញុំនឹងធ្វើការអានជូននៅវីដេអូក្រោយ
ហើយយើងមើលឧទាហរណ៍ក្នុងអក្សរសិល្ប៍វិញកន្លែងណាគឺនៅក្នុងរឿងបាទបាទគឺរឿងអីគេបងប្អូនតើតោងនឹងលោកបាឡាត់ដែលមានរឹកពីក្អេងក្អាងគឺរឿងកូឡាបៃបៃលិនបាទគឺតួអង្គលោកបាឡាត់បាទអញ្ចឹងគាត់ដែលមានរឹកពីចង្អេងចង្អាងបាទក្អេងក្អាងអញ្ចឹងគឺគាត់ទទួលបានបរាជ័យបាទហើយយើងមើលទៅលើការបកស្រាយអត្ថន័យបាទអញ្ចឹងយើងបកស្រាយអត្ថន័យនៃឃ្លាមួយហើយគឺយើងធ្វើការយល់ហើយអញ្ចឹងយើងចូលទៅមើលអត្ថន័យនៃឃ្លាទី2បាទនៃឃ្លាទី2របស់យើងគឺដាក់ថាឱនដាក់ក្របណែបាទអញ្ចឹងយើងមើលនៃត្រង់អញ្ចឹងយើងបកស្រាយនៃត្រង់មុនបាទអញ្ចឹងចំពោះនៃត្រង់គេថាឱនដាក់ក្របអញ្ចឹងគួរផ្លែរុក្ខជាតិដែលទុនចុះដោយផ្លែវាមានក្របពេញហ្នឹងគេហៅថាឱនដាក់ក្របឬជាស្រូវអញ្ចឹងបើជាស្ដែងគឺគួរស្រូវហ្នឹងកាលណាដែលវាមានក្របបាទមានន័យថាផ្លែហ្នឹងមានក្របគឺវាអត់ងើយទេគឺវាមានន័យថាវាឱនចុះណាបាទអញ្ចឹងឧទាហរណ៍ជាស្ដែងគឺគួរស្រូវបាទដែលមានក្របពេញគឺវាឱនចុះគឺឱនដាក់ក្របគេហៅថាឱនដាក់ក្របណាម្ចាស់ទុំរបស់យើងគឺហៅថាឱនដាក់ក្របអញ្ចឹងហើយចំពោះន័យធៀបឬក៏យើងហៅថាអត្ថបដិរូបបាទគឺតកតងជាមួយនឹងការប្រព្រឹត្តដែលប្រកបដោយចេះដាក់ខ្លួនឲ្យទៀតបាទមានន័យថាចេះឲ្យលំទូនបាទតែងទទួលបាននៅសេចក្តីបាទគួរគួរបាទទទួលបាននៅផលល្អបាទអញ្ចឹងអាហ្នឹងគឺតកតងជាមួយនឹងន័យធៀបហើយយើងមើលឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍នៅក្នុងសង្គមជាក់ស្ដែងយើងគឺមនុស្សចេះឲ្យលំទូនបាទទទួលបាននៅផលល្អបាទហើយនៅក្នុងអសរសិល្ប៍ទៀតសោតគឺតកតងនឹងរឿងកូឡាបៃលិនដូចគ្នាគឺតួអង្គណាតួអង្គចៅចិត្តដែលចេះឲ្យលំទូនបាទទទួលបាននៅភាពជោគជ័យពេលដែលយើងបកស្រាយចប់បាទហើយមានឧទាហរណ៍ភ្ជាប់នៅក្នុងឃ្លានីមួយៗនឹងហើយគឺយើងដល់សរុបសេចក្តីយីមេគួរដែលងើយយើងសរុបមកថាគួរដែលងើយឈរត្រង់គឺជាគួរដែលស្កកមិនបានផលប្រៀបដូចជាមនុស្សដែលមានអត្តចរិតក្អេងក្អាងតែងទទួលរងនឹងការរិះគន់និងមិនទទួលបាននូវលទ្ធផលល្អផ្ទុយពីគួរស្រូវបាទទុនចុះគឺមានន័យថាដាក់គ្រាប់ទទួលបាននូវផលល្អប្រៀបដូចជាបាទមនុស្សដែលមានអកប្បកិរិយាទុនភ្លុនបាទតែងទទួលបាននៅដែលគេហៅថាសេចក្តីថ្លៃថ្លៃថ្នូរបាទអូខេអញ្ចឹងយើងសរុបប៉ុណ្ណឹងហើយការសរុបនេះគឺយើងសរុបនៅអ្វីដែលយើងបានបកស្រាយគឺយើងសរុបឲ្យខ្លីល្មមអត់ឲ្យវែងពេកទេបាទគឺយើងសរុបប៉ុណ្ណឹងណាហើយចំណុចទី3គឺសេចក្តីបញ្ចប់គឺយើងមានវាតម្លៃប្រធានហើយនឹងយោបល់ផ្ទាល់ខ្លួនហើយយើងមានតម្លៃមកថាតាសុភាសិតរបស់យើងនឹងអប់រំទូន្មានឲ្យយើងខ្លះបាទហើយយោបល់ផ្ទាល់ខ្លួនរបស់យើងតើយើងទាំងអស់គ្នានឹងត្រូវធ្វើអ្វីខ្លះដើម្បីឲ្យបាទល្អសម្រាប់ជាបាទការជាគំរូដល់ជនប្រុសស្រីអញ្ចឹងដែរខាងក្រោយនឹងណាពេលអញ្ចឹងនៅក្នុងវីដេអូក្រោយគឺយើងនឹងជួបគ្នាជាមួយនឹងការអានជូននៅសេចក្តីអធិប្បាយចំពោះប្រធាននេះបាទអូខេអញ្ចឹងចំពោះវីដេអូនេះគឺមានប៉ុណ្ណឹងបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូជាភាគបន្ត